ចាសួស្តីបងបងទាំងអស់គ្នានេះគឺជាប្រភេទជែលឆក់ចាម៉ាអាលីនប្រភេទទឹកថ្នាំល្អដែលអ្នកនរគ្នាលាបជាប់ពណ៌បានយូរឆក់ចេញភ្លឺច្បាស់តែម្ដងមាន free ដែលឆក់ free សេវាដឹកជូនមួយមួយណាឥឡូវនេះមកឆក់ជូនមួយមួយមើលចាជាដំបូងបងបងត្រូវតែរោលពណ៌ឲ្យឡើងភ្លឺសិនចាយើងលាបពណ៌វាហើយយើងធ្វើការរោលឲ្យឡើងភ្លឺអ្នកនរគ្នាទៅយើងឆក់ចេញម៉ូតស្អាតអញ្ចឹងនៅពេលដែលយើងរោលឡើងភ្លឺហើយយើងធ្វើការឆក់យកម៉ូតតែម្ដងណាអ្នកនរគ្នាចាដាក់ដៃអាហ្នឹងចាចេញម៉ូតស្អាតបែបនេះអ្នកនរគ្នានេះគឺជាប្រភេទម៉ូតផ្កាណាអញ្ចឹងអឺសម្រាប់ពណ៌ទី2នេះក៏យើងលាបដូចគ្នាដែរចាគឺយើងធ្វើការរោលសម្រាប់ដែកឆក់នេះគឺ free នៅក្នុងឈុតហ្នឹងណាអ្នកនរគ្នាចាយើងធ្វើការយកមេដែកឆក់ហ្នឹងមករោលឲ្យវាឡើងភ្លឺបែបនេះតែដូចក្នុងវីដេអូអ្នកនរគ្នាដោយសារនេះខ្ញុំថតរៀងឆ្ងាយអញ្ចឹងមើលអត់សូវច្បាស់ទេអញ្ចឹងការរោលគឺដូចគ្នាចាបន្ទាប់មកយើងធ្វើការឆក់យកម៉ូតតែម្ដងចាគឺចេញស្អាតអ្នកនរគ្នាដោយសារអានេះវាចាំងកាមេរ៉ាមើលទៅឃើញអត់សូវស្អាតទេប៉ុន្តែជាក់ស្ដែងនៅក្រៅគឺស្អាតណាអ្នកនរគ្នាចាអញ្ចឹងបងបងទាំងអស់គ្នាបើសិនជាមានតម្រូវការពាក់ព័ន្ធជាមួយនឹងប្រភេទជែលឆក់កញ្ចក់ចាឈុត20ពណ៌នេះបងបងអាច chat ចូលក្នុង page បានណា។